ចាសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តដែលនិយមតាមដានព័ត៌មាននៅក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីមេត្រីចាចានឹងខ្ញុំមានព័ត៌មានដ៏ប្លែកហើយក៏គួរឲ្យចាប់អារម្មណ៍មួយដែរចាគឺកូនភ្លោះមួយគូប្រឡងជាប់និទេស A ទាំងពីរនាក់ចាហើយថ្ងៃប្រកាសលទ្ធផលចំថ្ងៃខែកំណើតដែលខ្លួនកើតទៀតផងចាគឺពិតជាចៃដន្យមែនទែនឥឡូវយើងតាមដានព័ត៌មាននេះទាំងអស់គ្នាចាមហាជនជាច្រើនបាននាំគ្នាចាប់អារម្មណ៍ទៅលើកូនភ្លោះមួយគូដែលទទួលបានពិន្ទុលំដាប់ខ្ពស់ដែលមានឈ្មោះថានីលៀងអ៊ីលំដាប់ពិន្ទុ 99.960 និងម្នាក់ទៀតឈ្មោះថានីលៀងអ៊ីមលំដាប់ពិន្ទុ 99.931 ចាហើយអ្វីដែលគួរឲ្យចាប់អារម្មណ៍ជាងនេះទៅទៀតនោះគឺស្របពេលដែលជាថ្ងៃដែលទទួលលទ្ធផលល្អនេះហើយគឺចំថ្ងៃកំណើតដែលពួកគេកើតគឺនៅថ្ងៃទី9ខែកញ្ញាឆ្នាំ2018នេះហើយចាដែលជាថ្ងៃប្រកាសលទ្ធផលដោយវាពិតជាចៃដន្យខ្លាំងមែនទែនដូច្នេះហើយគ្រាន់តែឃើញបែបនេះក៏មានការសែតតគ្នានៅក្នុងបណ្ដាញសង្គមចាគឺគ្រប់គ្នាតែម្ដងក្រោយពីទទួលបានដំណឹងដល់សែនត្រីអននេះបានធ្វើឲ្យមហាជនជាច្រើនរំភើបចិត្តជំនួសអ្នកទាំងពីរគ្រប់គ្នាដែលទទួលបានភាពជោគជ័យបែបនេះចាគឺពិតជាពូកែមែនទែនបងអូនស្រីគឺគាត់គឺជាកូនភ្លោះមុខមាត់ដូចគ្នាហើយថែមទាំងរៀនពូកែដូចគ្នាទៀតចាគួរឲ្យសរសើរមែនទែនចាឆ្នាំនេះបងប្អូនដែលប្រឡងបាក់ដប់ចាគឺទទួលបាននិទេស A ចំនួន290នាក់ដែលក្នុងនោះគឺរាជធានីភ្នំពេញគឺទទួលបានសិស្សដែលបាននិទេស A នោះគឺច្រើនជាងគេចាហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះចាអរគុណបងប្អូនទាំងអស់គ្នាសូមជម្រាបលា